Character លោកសំរងស៊ីមានបុគ្គលិកលក្ខណៈបទពិសោធន៍ចំណេះដឹងឬក៏ហៅជារួមថាមានបុគ្គលិកលក្ខណៈសំខាន់យ៉ាងណាដែលគាត់អាចរក្សានៅប្រជាប្រិយភាពនិងមានការប្រៀបធៀបថាប្រឡងជាវិញ្ញាសាប្រជាធិបតេយ្យមិនដែលធ្លាក់ទោះជាវិញ្ញាសាផ្ដាច់ការដាក់មកលើគាត់យ៉ាងណាក៏ដោយដោយត្រង់ទៅចំពោះបុគ្គលិកលក្ខណៈលោកសំរងស៊ីមុននឹងឈានចូលទៅដល់រឿងគណៈបកសូមអញ្ជើញបើយើងប្រៀបធៀបអំពីថ្នាក់ដឹកនាំឬក៏អិសរាជននយោបាយបច្ចុប្បន្ននេះដែលនៅក្នុងសង្គមខ្មែរយើងបច្ចុប្បន្ននេះយើងត្រូវតែទទួលស្គាល់អានឹងអ្នកណាក៏មិនអាចបកកាយបានដែរដែលគេឲ្យរហស្សនាមរបស់លោកប្រធានថា Mr. Clean ដំបងមកអស់អានឹងគឺជាអតិភិប Mr. Clean នេះត្រូវបានអន្តរជាតិគេទទួលស្គាល់ថាគាត់គឺជាវរៈជននយោបាយដែលមានភាពស្អាតស្អំដែលក្នុងភាពស្អាតស្អំរបស់គាត់នឹងប្រកបទៅដោយគុណធម៌សិលធម៌និងកម្រិតនៃចំណេះដឹងនឹងខ្ពស់ខ្ពស់ណាស់បើប្រៀបធៀបជាមួយនឹងដៃគូប្រកួតនយោបាយកន្លងមកដែលធ្លាប់មាននៅក្នុងប្រទេសកម្ពុជាហើយភាពស្អាតស្អំដែលគេតែងតែកោតសរសើរអំពីអ្វីដែលលោកប្រធានមានខុសពីគេហ្នឹងគឺលោកប្រធានដោយអ្វីដែលលោកសសិថាលបានមានប្រសាសន៍ហើយថាគាត់មិនមែនត្រឹមតែជាអ្នកនយោបាយដែលធ្វើនយោបាយរយៈពេលច្រើនឆ្នាំនឹងคล้ายទៅជាអ្នកមានទ្រព្យមានសម្បត្តិមានវិឡាមានឡានទេក៏ប៉ុន្តែផ្ទុយទៅវិញលោកបានធ្វើការលះបង់លោកបានធ្វើការបរិច្ចាគទាំងសេចក្តីសុខទាំងទ្រព្យធនទាំងឡាយហ្នឹងចង់អស់ពីខ្លួនហើយដូច្នេះរឿងទាំងអស់នេះហើយដែលធ្វើឲ្យយើងដែលជាអ្នកគ្រប់គ្រងដល់លោកប្រធានហ្នឹងកោតសរសើរនិងស្ញប់ស្ញែងនៅការលះបង់របស់លោកនៅក្នុងការធ្វើជាគំរូពីព្រោះលោកប្រធានតែងតែនិយាយនៅក្នុងវេទិកាពង្រឹងផ្លូវចិត្តនិងពង្រឹងសមត្ថភាពដល់ថ្នាក់ដឹកនាំរបស់យើងថា lead by example គឺគាត់ចង់មានប្រសាសន៍ថាការធ្វើជាអ្នកដឹកនាំគេដោយគំរូដូច្នេះលោកបានធ្វើជាគំរូទាំងការលះបង់បើយើងសង្កេតឃើញអំពីអ្វីដែលបុគ្គលិកលក្ខណៈរបស់លោកប្រធានលោកសំបីតែត្រូវទទួលទានអាហារតាមដងផ្លូវដែលកន្លែងដែលអ្នកខ្លះគេមើលស្រាលថាជាលក្ខណៈមិនសូវថ្លៃថ្នូរអីជាដើមក៏ប៉ុន្តែលោកប្រធានបានបង្ហាញថាក្នុងស្ថានភាពដែលយើងតស៊ូអ្វីអ្វីទាំងឡាយហ្នឹងមិនមែនជាកត្តាដែលចង្អុលបង្ហាញអំពីថាទាបថោកឬក៏អន់ថយនោះទេក៏ប៉ុន្តែផ្ទុយទៅវិញបង្ហាញអំពីវេរភាពនៃការលះបង់និងអត់ធ្មត់របស់ពួកគាត់សម្រាប់បេសកកម្មឈានទៅរកការដឹកនាំជាគំរូដល់យើងអ្នកជំនាន់ក្រោយកុំឲ្យធ្លាក់ចូលទៅក្នុងរង្វង់លោភលន់ហើយនឹងមហិច្ឆតាអានេះនេះគាត់អគុណលោកមួយស្រាត់និងលោកសុជីថាលដែលបានធ្វើការវិភាគជុំវិញបុគ្គលិកលក្ខណៈរបស់លោកប្រធានស្ដីទីសំនឹងស៊ីដែលដឹកនាំគណៈបកសង្គ្រោះជាតិហើយចាប់ផ្ដើមតាំងពីឆ្នាំ1990ជាងមកដល់ពេលនេះតាំងពីគណៈបកជាតិខ្មែរមកដល់ថ្ងៃនេះជំហររបស់គាត់គឺរឹងមាំអញ្ចឹងបានអាត្មាមើលឃើញថាក្នុងគូលការណ៍ពុទ្ធសាសនាមនុស្សដែលពេញលក្ខណៈសម្បត្តិមែនទែនចរិយាសម្បត្តិវិជ្ជាសម្បត្តិនិងរូបសម្បត្តិ3នឹងចាំបាច់ជាងគេទាំងសំស៊ីមានទាំង3ចរិយាសម្បត្តិជាមនុស្សស្អាតស្អំមិនលួចប្លន់មិនប្រើទូនីតិរបស់រដ្ឋដើម្បីប្លន់រដ្ឋរូបសម្បត្តិក៏មិនអាក្រក់ខ្លាំងពេកដែរមិនល្អខ្លាំងពេកដែរកំពស់កំពោឈរជាមួយអឺរ៉ុបក៏ត្រូវឈរជាមួយអាស៊ីក៏ត្រូវនេះអាទាំងអស់ហ្នឹងឯងដែលស្មាសូមធ្វើការអត្ថាធិប្បាយជូនពីបុគ្គលិកលក្ខណៈរបស់លោកសំនឹងស៊ីចំណានពោះហើយកណ្ដាចូលរួមកណ្ដាចង់ចូលរួមបន្ថែមត្រង់ចំណុចថាបុគ្គលិកលក្ខណៈនិងកាយសម្បត្តិហ្នឹងអ្វីដែលគាត់សំស័កសំជាអ្នកដឹកនាំប្រទេសហ្នឹង
គាត់មានយើងមិនមែនថារើសអើងអីទេក៏ប៉ុន្តែអ្វីដែលលោកមានហ្នឹងដូចថាគាត់គ្រប់បុគ្គលិកលក្ខណៈដែលគាត់មិនពិការពិការភ្នែកអីចឹងណាដូច្នេះគាត់ដូចយើងដែរថាគោក៏ដោយកបីក៏ដោយកាលណាថាពិការភ្នែកទីយើងចង់និយាយថាមិនមែនថាទន់ខ្សោយទេក៏ប៉ុន្តែការដឹកនាំប្រទេសមួយគឺយើងត្រូវការមនុស្សដែលមានលក្ខណៈសម្បត្តិសមរម្យអានឹងទី1ហើយទី2អ្វីដែលលោកវិធានមានភាពស្មោះត្រង់មួយទៀតដែលយើងឃើញមិនមែនតែស្មោះត្រង់នៅក្នុងក្រុមគ្រួសារស្មោះត្រង់ជាមួយនឹងស្មារតីជាតិអ្វីដែលនៅក្នុងស្ថានភាពមួយដែលតាំងតែងបច្ចុប្បន្ននេះបើសិនជាអ្នកនយោបាយដែលសម្លឹងឃើញអំពីលាភសក្ការៈឬក៏ផលប្រយោជន៍ដើម្បីបុគ្គលដែលអ្នកខ្លះធ្វើនយោបាយដើម្បីកេងចំណេញឬក៏យកពរដ្ឋខ្លួនឯងធ្វើជាឧបករណ៍អំណាចអីជាដើមណាលោកសំរងស៊ីគាត់មានចំណុចត្រង់ថារហូតមកដល់ម៉ោងនេះមកដល់ពេលនេះភាពស្មោះត្រង់របស់គាត់គាត់មិនកបតឆន្ទៈរបស់ម្ចាស់ឆ្នោតនឹងគឺជារឿងសំខាន់ទៅបីជាពេលវេលាបានអូបន្លាយមកយូរប៉ុណ្ណាហើយក៏ដោយក៏ប៉ុន្តែលោកប្រធានសំរងស៊ីនៅតែឈរនៅតែស្មោះត្រង់នៅតែការពារឆន្ទៈរបស់ម្ចាស់ឆ្នោតជាប់ចំណុចដូច្នេះកន្លែងនេះគឺជាចំណុចសំខាន់ដែលយើងចង់បានអ្នកនយោបាយដែលហ៊ានលះបង់ជាមួយយើងពីព្រោះយើងអ្នកគ្នាការចេញមកតស៊ូទាំងបងប្អូនប្រជាពលរដ្ឋនៅឯមូលដ្ឋានដែលក្រោកឈរឡើងបង្ហាញខ្លួនឯងថាខ្លួនឯងកំពុងតែធ្វើការប្រឆាំងជាមួយនឹងរបបផ្ដាច់ការចង់ឲ្យមានការផ្លាស់ប្ដូរមួយប្រកបដោយវិជ្ជាមានហើយនឹងមានអនាគតល្អសម្រាប់ប្រទេសជាតិហើយនឹងក្រោកឈរដើម្បីការពារផលប្រយោជន៍ជាតិជាមូលដ្ឋានដោយអ្វីដែលលោកប្រធានចង់បានដែរហ្នឹងគឺលោកនៅតែជាមួយនឹងពួកយើងជានិច្ចលោកអត់ក្បត់យើងចំណុចនេះហើយដែលធ្វើឲ្យយើងមានជំនឿហើយមានការជឿជាក់ទោះបីជាពេលវេលាវាអស់បន្លាយមកក៏ប៉ុន្មានក៏ប៉ុន្តែលោកប្រធានមិនដាច់ធ្វើឲ្យយើងបាត់បង់អំពីភាពកក់ក្ដៅម្ដងណាឡើយរឿងហ្នឹងគុណលោកសំរងស៊ីជំហររបស់គាត់គឺឈ្មោះតរការផ្លាស់ប្ដូរនឹមសេរីភាពឲ្យប្រជាពលរដ្ឋខ្មែរអត់មានជំហរវ័យប្រហាអត់ចោតអ្នកដែលកំពុងតែតស៊ូជាមួយគ្នាប៉ន្តែផ្ទុយទៅវិញធ្វើដំណើរទៅមុខទោះជាមានឧបសគ្គយ៉ាងណាក៏ដោយចុះលោកមុញសារ៉ាត់តើលោកមានអីបន្ថែមចំពោះប្រសាសន៍របស់លោកសំរងស៊ីដែលគឺមិនដែលចំណាយពេលវេលាដើម្បីប៉ះអ្នកណាទាំងអស់ទោះជាប្រមាថមកលើរូបគាត់ក្តីសហការីក្តីគឺគាត់បន្តដំណើរទៅមុខតែយើងអង្កេតឃើញថាលោកសំនឹងស៊ីអ្នកណាក៏ដោយដែលប្រឆាំងជាមួយនឹងគោលការណ៍ប្រជាធិបតេយ្យនិងបំផ្លាញផលប្រយោជន៍ប្រជាពលរដ្ឋលោកសំនឹងស៊ីច្រើនតែមិនដែលសនใจមើលទេគាត់វាយយោភ្លាមលោះច្រើនពោសៀងសូមជួយលោកមកស្រាប់កណារកូនចំណុចនឹងហើយដែលជាចំណុចវិជ្ជមានហើយជាចំណុចដែលយើងទាំងអស់គ្នាបានទទួលស្គាល់នៅអ្វីដែលលោកប្រធានបានធ្វើជាគំរូដោយអ្វីដែលយើងតែងតែរៀនសូត្រអំពីលោកដែលលោកថា lead by example ហ្នឹងគឺលោកមិនដែលតបតទេយើងដឹងថានៅក្នុងប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋាភិបាលក្រុងភ្នំពេញក៏ដោយឬក៏តាមបណ្ដាញសង្គម Facebook ដែលគេខ្លែងបន្លំគណនីយកមកវាយប្រហារដល់លោកផ្ទាល់ឬក៏ដល់គណៈបកផ្ទាល់ក៏ដោយខ្ញុំសង្កេតឃើញថាមិនដែលឃើញលោកប្រធានមានសារណាមួយឬក៏មានការឆ្លើយឆ្លងដោយអ្វីដែលយើងឃើញអានេះយើងប្រៀបធៀបរវាងអ្នកដឹកនាំរបស់យើងជាមួយនឹងអ្នកដឹកនាំដែលគ្មានគុណធម៌និងគ្មានកម្រិតនៃការគ្រប់គ្រងខ្លួនឯងដោយលោកហ៊ុនសែនណាសូម្បីតែក្មេងណានិយាយប៉ះពាល់ comment នៅក្នុង Facebook របស់គាត់ក៏ចេញមកយកវេទិកាសាធារណៈនឹងវាយតបតជាមួយនឹងអ្នក comment ធម្មតានឹងដែរ
ែរក៏ប៉ុន្តែលោកប្រធានគាត់មិនដែលឃើញឆ្លើយតបជាមួយនឹងចម្លើយឬក៏ comment អវិជ្ជមានទាំងឡាយទោះបីគេកាត់រូបតអត់ដែលបានតបតទៅនឹងអវ័យដែលជាសំណេរអវិជ្ជមានហ្នឹងទេនឹងហើយគឺជាគំរូដែលលោកប្រធានកំពុងតែបង្ហាញយើងថាអវ័យគឺជាការពិតគឺយើងឈរនៅលើការពិតដោយអវ័យដែលលោកមានប្រសាសន៍ហើយចំណុចទាំងអស់ហ្នឹងហើយដែលបង្ហាញមួយទៀតថាមតិរិះគន់ហើយនឹងការធ្វើស្ទិទាននៅរបៀបធ្វើការរបស់លោកផ្ទាល់ឬក៏របស់គណៈបកក៏ដោយលោកប្រធានបានຕົកបរិយាកាសឬក៏ຕົកលំហមួយហ្នឹងឲ្យបងប្អូនចេញអាចរិះគន់ស្ថាបនាឬក៏អាចរិះគន់បានក៏ប៉ុន្តែលោកមិនដែលតបតទេក៏ប៉ុន្តែលោកស្គាល់ច្បាស់ថាអ្វីដែលត្រូវធ្វើអ្វីដែលមិនត្រូវធ្វើហើយយើងនៅតែស្ដាប់នៅគ្រប់មតិរិះគន់ដូចថ្មីថ្មីនេះយើងឮយើងក៏បានដឹងអំពីការរិះគន់ផ្សេងផ្សេងទៅបីជាសំឡេងនៃការរិះគន់នឹងវាចេញមកជាលក្ខណៈអវិជ្ជមានក៏ដោយក៏ប៉ុន្តែក៏យើងបានយល់អំពីបំណងនៃការស្ថាបនាធ្វើឲ្យវាមានលក្ខណៈប្រសើរឡើងដែរហើយយើងក៏មិនដែលបានទាត់ចោលឬក៏ច្រានចោលអ្នកដែលមានទស្សនៈឬក៏ការផ្ដល់យោបល់ជាលក្ខណៈអវិជ្ជមានបន្តិចបន្តួចហ្នឹងយើងក៏នៅតែមិនដែលទាត់ចោលទេរហូតដល់មកដល់ពេលមួយនេះយើងបានព្យាយាមថាយើងព្យាយាមលុបបំបាត់ទោះបីជាមានមនុស្សគ្នាយើងដែលមានទស្សនៈផ្ទុយខ្លះយើងព្យាយាមលុបបំបាត់កុំឲ្យមានកាយវិការកុំឲ្យមានប្រតិកម្មជាលក្ខណៈចង្អុលថាអ្នកនេះគឺជាភ្នាក់ងារសម្ងាត់អ្នកនោះគឺជាកេងឬក៏ព្យាយាមកាត់អសញ្ញាផ្កាយយួនដែលត្រូវយកទៅបិទក្បាលអ្នកនេះបិទក្បាលអ្នកនោះយកមកបង្ហោះពេញ Facebook អីជាដើមហ្នឹងអាហ្នឹងគឺយើងហាក់ដូចជាកំពុងតែលេងល្បែងដែលលោកហ៊ុនសែនចង់ឲ្យយើងលេងឲ្យយើងបាត់បង់ការជឿជាក់រវាងគ្នានឹងគ្នាហើយយើងច្រឡំមិនដឹងថាមួយណាជាសត្រូវពិតហើយឬមួយណាជាមិត្តខ្លាញ់ខ្លាយចំណុចហ្នឹងហើយដែលលោកប្រធានតែងតែណែនាំឲ្យយើងថាកុំឲ្យទៅតបតជាមួយនឹងអ្វីដែលសាចារកម្មនៅក្នុងប្រព័ន្ធបណ្ដាញសង្គមពីព្រោះរឿងទាំងអស់ហ្នឹងហើយដែលធ្វើឲ្យយើងលង់ខ្លួនទៅលេងល្បែងរបស់សាចារកម្មយើងភ្លេចអំពីការពង្រឹងសាមគ្គីភាពការចងចំណងមិត្តភាពហើយហ្នឹងពីព្រោះគណៈបកយើងដែលឈ្នះឆ្នោតដែលមានការគ្រប់គ្រងដែលមកដល់បច្ចុប្បន្ននេះគឺមិនមែនឈ្នះដោយសារការយើងជេរប្រមាថឬក៏ការព្យាយាមពូតកុហកនៅសារខ្លាញ់ខ្លាយទាំងឡាយដែលកំពុងតែសារព្រោះនៅលើបណ្ដាញសង្គមទេការគ្រប់គ្រងហើយនឹងអ្នកដែលស្មោះត្រង់ជាមួយនឹងគណៈបកសង្គ្រោះជាតិមកដល់ពេលនេះគឺដោយសារយើងមានលក្ខណៈវិជ្ជាជីវៈយើងមានលក្ខណៈច្បាស់លាស់យើងហៅប្រកបនិយមហើយយើងឈរលើជំហរមួយថាអ្វីគ្រប់យ៉ាងដែលយើងធ្វើនេះគឺដោយតម្លាភាពដោយពិតប្រាកដមិនមែនគ្រាន់តែធ្វើសារខ្លែងខ្លាយឬក៏តាមរយៈការជេរបញ្ចោរដើម្បីយកឈ្នះនឹងទេដូច្នេះយើងព្យាយាមកាត់បន្ថយបើសិនជានៅក្នុងជួរឋានៈដឹកនាំរបស់យើងប៉ុន្តែជាទូទៅនៅក្នុងជួរឋានៈដឹកនាំហើយនឹងសកម្មជនរបស់យើងអត់មានទេច្រើនបើថាយើងមើលនៅក្នុងបណ្ដាញសង្គមច្រើនតែអ្នកដែលប្រើប្រាស់ account ខ្លាញ់ខ្លាយឬក៏ធ្វើជាគណនី Facebook របស់
អ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិឬក៏ I love សង្គ្រោះជាតិអីជាដើមចឹងទៅរួចហើយយកសារទាំងអស់ហ្នឹងយក account ទាំងអស់ហ្នឹងមកវាយបកមកដល់គណៈបករបស់យើងដូច្នេះធ្វើឲ្យយើងខ្លួនឯងហ្នឹងភ័ន្តច្រឡំថាមិនដឹងមួយណាជាសត្រូវពិតឬក៏មិនដឹងជាមួយណាជាមិត្តខ្លាញ់ខ្លាយចំណុចនេះហើយដែលយើងចង់ឲ្យថ្នាក់ដឹកនាំនិងសកម្មជននៅមូលដ្ឋានឬក៏ថ្នាក់ក្រមជាតិទាំងអស់ត្រូវផ្ដោតត្រូវយកចិត្តទុកដាក់អំពីរឿងសារនយោបាយឬក៏ការតបតជាលក្ខណៈអវិជ្ជមានតទល់ជាមួយនឹងបណ្ដាញសង្គមអញ្ចឹងយើងត្រូវយកវេទិកានេះផ្ដោតទៅលើថាតើយើងត្រូវពង្រឹងកម្លាំងនិងប្រមូលកម្លាំងសាមគ្គីភាពរវាងគ្នានិងគ្នានឹងឲ្យបានច្រើនជាជាងយើងតបតដល់អត្ថប្រយោជន៍អានឹងគឺជារឿងដែលយើងប្រាថ្នាគុណដោយសារមានសំណួរចុងក្រោយពីវេលារបស់យើងនៅសល់2នាទីសម្រាប់លោកមុនចរិតថាតើលោកសំរងស៊ីកម្លាំងនយោបាយប៉ុណ្ណេះប្រជាប្រិយភាពគុណសម្បត្តិគ្រប់គ្រាន់ទៅហើយក៏ប៉ុន្តែកម្លាំងនយោបាយប៉ុណ្ណេះអាចនឹងមានលទ្ធភាពនាំជ័យជំនះឲ្យមានការផ្លាស់ប្ដូរជីវិតជំនាញហើយប្រទេសខ្មែរទទួលស្គាល់បានភ្លុករសជាតិនៅសិទ្ធិសេរីភាពនិងយុត្តិធម៌ពេញលេញបានទេបើសិនជាក្នុងករណីដែលលោកសំរងស៊ីមិនមានលទ្ធភាពទៅប្រយុទ្ធនយោបាយក្នុងសមរភូមិអាចនឹងនាំជ័យជំនះកើតទេសូមអញ្ជើញគណៈទីគុណបើយើងមើលអំពីបរិបទនយោបាយហើយយើងនិយាយអំពីការធ្វើនយោបាយពីព្រោះទោះបីជាលោកប្រធាននៅទីណាក៏ដោយការធ្វើនយោបាយរបស់គាត់ទោះបីជានៅក្នុងប្រទេសក៏លោកមិនបានចោះទៅដល់ផ្ទះសំបែងរបស់បងប្អូនប្រជាពលរដ្ឋដែលជាអ្នកគ្រប់គ្រងរបស់គណៈបក្សសង្គ្រោះជាតិបានគ្រប់គ្នាដែរទី1ទី2បើទោះជាលោកនៅក្នុងប្រទេសដែលកិច្ចការនយោបាយជាលក្ខណៈអន្តរជាតិលោកមិនអាចធ្វើបានក៏มันមានសុពលភាពឬក៏มันមានប្រសិទ្ធភាពអីដែរយ៉ាងណាមិញបើយើងនិយាយអំពីតើលោកប្រធាននៅក្រៅប្រទេសអាចមានសង្ឃឹមថានឹងឈ្នះឬក៏មានការគ្រប់គ្រងអាចធ្វើឲ្យមានការផ្លាស់ប្ដូរបានដែរឬក៏យ៉ាងណាហ្នឹងយើងប្រៀបធៀបទៅយើងមិនបាច់ប្រៀបធៀបទៅឆ្ងាយទេយើងប្រៀបធៀបត្រឹមតែកាលសម័យកាលទសវត្សឆ្នាំ80សង្គ្រាមប្រដាប់អាវុធនៅកាលនោះប៉ុន្តែការដែលឈ្នះសង្គ្រាមរហូតដល់មានការផ្លាស់ប្ដូរហ្នឹងមិនមែនដោយប្រដាប់អាវុធទេគឺដោយសារនយោបាយដូច្នេះអ្នកដែលធ្វើនយោបាយឈ្នះសង្គ្រាមនៅពេលនោះគឺមិនមែនអ្នកនៅក្នុងប្រទេសទេគឺអ្នកនៅក្រៅប្រទេសអាហ្នឹងរឿងទី1រឿងទី2ទោះក្នុងស្ថានភាពនេះក៏ដោយដែលលោកប្រធាននៅខាងក្រៅតាមពិតលោកប្រធាននៅខាងក្រៅប្រទេសមានឱកាសហើយនឹងមានអធិបតេយ្យខ្លាំងជាងដែលលោកនៅក្នុងប្រទេសបើសិនជាយើងនិយាយប្រៀបធៀបវិញយើងមើលកាលពីសម័យដែលគេបោះឆ្នោតកាលឆ្នាំ2018កន្លងទៅនេះយើងមានគណៈបកនយោបាយនិងប្រធានគណៈបកនយោបាយដែលនៅក្នុងប្រទេសដល់ដល់19បកនោះក៏ប៉ុន្តែប្រធានគណៈបកនិងគណៈបកនយោបាយនឹងអត់អាចយកសម្លេងយកបេះដូងរបស់ប្រជាពលរដ្ឋបានទេក៏ប៉ុន្តែប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតដែលធ្លាប់បានផ្ញើសេចក្តីទុកចិត្តហើយនឹងធ្លាប់តែគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិលោកនៅតែតន្ទឹងរង់ចាំគណៈបក្សសង្គ្រោះជាតិត្រឡប់ទៅវិញហើយការត្រឡប់ទៅវិញរបស់គណៈបក្សសង្គ្រោះជាតិទោះជាក្នុងស្ថានភាពណាក៏ដោយពេលវេលានេះមិនមែនលោកប្រធានជាអ្នកម្នាក់ឯងនឹងទៅធ្វើការផ្លាស់ប្ដូរដើម្បីឲ្យមានជោគជ័យនៅក្នុងទីលាននយោបាយប្រជាធិបតេយ្យនៅឯស្រុកខ្មែរទេអញ្ចឹងអ្វីដែលលោកប្រធានកំពុងតែធ្វើបច្ចុប្បន្ននេះគឺលោកប្រធានកំពុងតែប្រមូលនៅគ្រប់លទ្ធភាពដែលលោកប្រធានតែងតែមានប្រសាសន៍ប្រាប់បងប្អូនជាសកម្មជនជាអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិជាពិសេសបងប្អូនដែលជាម្ចាស់ប្រទេសទាំងអស់ត្រូវមានជំនឿលើលោកប្រធានថាលោកកំពុងតែធ្វើសកម្មភាពនយោបាយការទូតយ៉ាងខិតដៅកកុក
ដែលលោកហ៊ុនសែនគាត់អាចមានសស្ត្រាវុធគាត់អាចមានកងកម្លាំងគាត់អាចមានរថក្រោះការពារជា2ជា3តំណាក់ដែលធ្វើរហូតដល់លោកប្រធានចូលស្រុកអត់បានមែនក៏ប៉ុន្តែពេលវេលានៃការចូលស្រុករបស់លោកប្រធាននឹងចូលទៅដោយជោគជ័យដែលលោកហ៊ុនសែនទម្លាក់ដៃដោយខ្លួនឯងដែលគ្មានការតវ៉ានៅពេលនោះអញ្ចឹងខ្ញុំកណាជឿថាមិនមែនតែត្រូវនៅក្នុងស្រុកបានឈ្នះនឹងទេគឺលោកប្រធានកំពុងតែមានព្រៀបនយោបាយការទូតនៅលើឆាកអន្តរជាតិខ្លាំងណាស់ដែលលោកហ៊ុនសែនសំបីតែមានកំភ្លើងហើយក៏បាញ់គ្រាប់អត់ចេញដែរអានឹងហើយដែលយើងមើលឃើញថាជាវិរៈភាពនិងជាទេពកសលនយោបាយរបស់លោកប្រធានដែលធ្វើសង្គ្រាមនយោបាយឈ្នះដោយមិនប្របាក់បង្ហូរឈាមកងទ័ពអានឹងហើយគឺជាសមត្ថភាពមួយដែលយើងត្រូវទទួលស្គាល់ថា9វិជ្ជការធ្វើឲ្យលោកហ៊ុនសែនចាញ់សមរភូមិឬក៏ថាបាក់ទ័ពខ្លបខ្លាចរហូតដល់រត់ក្រោះទាំងរត់ក្រោះបញ្ជាចូលទៅក្នុងបន្ទាយវិញសោគុកទាំងឡាយនឹងត្រូវចាក់របើកមកគឺដោយសារអត្តពលសង្គ្រាមនយោបាយចិត្តសាស្ត្ររបស់លោកប្រធានទាំងអស់ដូច្នេះកន្លែងនេះយើងត្រូវទទួលស្គាល់តែគុណចា៎